ហើយហើយនឹងហូបមួយថានេះបងប្អូនហើយនឹងហូបយ៉ាងពិតច្រើនមែនទែនហើយថ្ងៃនេះខ្ញុំមានហូបប្រមាណមក4មុខមានឆាខាត់ណាជាមួយនឹងបឹកគាចុះហើយហត់ដកជាមួយនឹងបឹកគាពងទាហើយហ្នឹងចុះហើយពងទាបឹកគាជាមួយនឹងអីគេថៃថៃចិនហ្នឹងហើយអានឹងពោះស្អាតណាស់ស្រស់ដល់ពេលឆ្អិនទៅពោះស្អាតសងពោះហើយមួយទៀតគឺឆាណូហត់ដកមួយមុខដែរអញ្ចឹងមួយព្រឹកទាំងអស់គ្នាមួយព្រឹកទាំងអស់គ្នាថាតើរសជាតិឆ្ងាញ់ប៉ាប